ពេលដែលទឹកពុះយើងធ្វើការបង់ខ្ទឹមចូលបន្តមកយើងក៏ធ្វើការលាយគ្រឿងស្អំជ្រក់ចិញ្ច្រាំប៊ីចេងហើយនឹងទឹកឌីបន្តិចហើយស្ករសតែបន្តិចហើយជាចុងក្រោយនោះគឺយើងត្រូវការដាក់ជាចុងក្រោយយើងត្រូវការទៅដាក់ម្រេចរួចក៏ធ្វើការច្របល់វាចូលគ្នាយើងត្រូវតែច្របល់វាចូលគ្នាឲ្យសព្វសាច់ហើយនឹងឲ្យចូលជាតិ ពេលដែលទឹកមើលទៅវាពុះល្មមហើយយើងក៏ធ្វើការបង់សាច់ដែលយើងបានលាយគ្រឿងចូលបន្ទាប់ពីសាច់មើលទៅឆ្អិនយើងក៏ធ្វើការបង់បន្លែចូលបន្លែស្ពៃរួចមកយើងក៏ធ្វើការកូរត្រឡប់វា1 ទៅ 2 3ត្រឡប់ដើម្បីឲ្យស្ពៃបានចូលទៅខាងក្រោមឲ្យវាឆ្អិនល្អបើបងប្អូនចង់បានរសជាតិប្រៃផ្អែមសាបបងប្អូនអាចថែមទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនទៀតយើងក៏ធ្វើការទុកវាចោលរយៈពេល1 នាទីទៅ 3 នាទីទៀតដើម្បីឲ្យបន្លែយើងផុយបន្ទាប់ពីស្លយើងឆ្អិនហើយយើងក៏ធ្វើការដួសទឹកចានបន្ទាប់មកយើងក៏ធ្វើការដាក់ជីខ្ទឹមដែលយើងបានហាន់ឡើងចូល